ឃើញមុខកណាឃើញអត់ ឃើញ បាទជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវយើងមកមើលកង់អឺខាងមុខតិចមកចូលមកចិត្តកង់នេះអឺគឺក្មេងៗប្រហែលជាអត់ស្គាល់ទេកង់នេះអឺអាយុកាលរបស់វាគឺច្រើនណាស់ផអ៊ំគាត់ទុកចោលដោយសារតែជីកលែងកើតបើធ្វើជីកកើតប៉ុន្តែឥឡូវកង់នេះកាលសេរីឆ្នាំ9ជាង2000ជាងសម្បូរគេជីកគេថាចាស់ចាស់ហើយកង់នេះធន់ណាកាលខ្ញុំនៅតូចខ្ញុំរៀនជិះកង់ ជិះលើនេះអត់កើតទេជិះលើនេះហើយធាក់ដោយសារតែដាក់កៅត្រង់នេះណាដោយសារតែជើងយើងវាខ្លីពេកកង់នេះយើងមើលទៅមើលតែកង់វាគឺច្រេះអស់អាយុកាលច្រើនខ្មែរយើងនេះហៅកង់ខ្មែរប៉ុន្តែដៃនេះមិនមែនដៃទេដៃរបស់ខ្មែរគេដូរគេដូរដោយសារតែដៃនោះវារៀងចាស់ច្រេះចឹងទៅគាត់ដូរចោលកត្រកនេះក៏មិនកត្រកយើងដែរផុតពីហ្នឹងគ្រឿងគឺសិតតែគ្រឿងរបស់យើងទាំងអស់វាអាយុកាលរបស់វាគឺមិនតិចឆ្នាំទេ ហ្នឹងហើយបើធ្វើអាចជីបានប៉ុន្តែទុកចោលយូរឥឡូវវាគាំងម៉ាស៊ីនគាំងវាស្តង់វាអស់ហើយជីឲ្យកើតទេមើលទៅបាទបាទអរគុណបងប្អូនទាំងអស់គ្នាបើស្គាល់កង់នេះជួយ comment ម្នាក់មួយគេហៅកង់អីគេបាទ bye bye ចុច។